ឥឡូវចាប់ផ្ដើមតាមដានហាងឆេងសាំងម្ដងហឹមតែក៏ប៉ុន្តែខ្ញុំប្រើជាមួយរថយន្តអគ្គិសនី AION នេះបងបងគ្រាន់តែភ័យតាម trend ហ្នឹងណារថយន្តដែលខ្ញុំជិះហ្នឹងគឺ AION V Luxury សាំងពេញជិះបានដល់650គីឡូមួយខែខ្ញុំចំណាយអស់តែ28000បើធៀបមួយឡានសាំងខុសគ្នាឆ្ងាយមែនតើបងអញ្ចឹងហើយខ្ញុំសល់ប្រាក់មួយចំនួនធំដើម្បីផ្គត់ផ្គង់ការចំណាយប្រចាំថ្ងៃហើយសល់ប្រាក់មួយចំនួនដើម្បីសន្សំផងដែរបើធៀបមួយរថយន្តចាស់គ្រាន់តែជិះចេញចូលក្រុងក៏ខ្ញុំត្រូវអាសាឆែកមើលដែរគ្រាន់តែគិតក៏ឈឺក្បាលដែរតែធៀបជាមួយនឹងរថយន្ត AION នេះវិញពុកម៉ែបងប្អូនណានិយាយវិថាខ្ញុំងាយស្រួលមែនតើ clean ស្អាតអត់ត្រូវពិបាកក្នុងការថែទាំសំខាន់មានការធានា8ឆ្នាំពីក្រុមហ៊ុនទៀតអញ្ចឹងខ្ញុំគិតថាខ្ញុំជ្រើសរើស AION ជាជម្រើសដ៏ត្រូវបំផុតហើយសម្រាប់បងបងដែលកំពុងប្រើជាមួយរថយន្តសាំងចង់ផ្លាស់ប្ដូរមកប្រើជាមួយរថយន្តទំនើបអគ្គិសនី AION វិញបងបងកុំភ័យ AION ក៏មានសេវាកម្ម trade in គ្រាន់តែយករថយន្តចាស់របស់បងបងមកពិនិត្យជាមួយនឹងអ្នកជំនាញផ្ទាល់ក៏នឹងសិក្សាតាមជាក់ស្ដែងបងកុំភ័យតម្លៃអត់ក្រោមទីផ្សារទេសាំងឡើងថ្លៃទំនិញឡើងថ្លៃតែប្រាក់ខែអត់ទាន់ឡើងទេបងបងអញ្ចឹងការសន្សំសំចៃគឺជាជម្រើសដ៏ល្អបំផុតដើម្បីផ្ដល់ភាពងាយស្រួលសម្រាប់ខ្លួនឯងនិងក្រុមគ្រួសារការជ្រើសរើសជាមួយរថយន្តអគ្គិសនី AION គឺជាជម្រើសដ៏ល្អបំផុត។